ទៅកាន់ព័ត៌មានជាបន្តតកតងជាមួយនឹងប្រធានក្រុមការងារចុះជួយមូលដ្ឋានខាងស្រុកពីរាំងចាខាងនាំយកបានតេយ្យទាននិងគ្រឿងឧបភោគបរិភោគប្រគេនជូនព្រះសង្ឃចានៅក្នុងឱកាសបុណ្យកាន់បិណ្ឌថ្ងៃទី1ចានៅក្នុងវត្តតាំងរលងផងដែរចា។ ចាកាលពីថ្ងៃទី22ចាខែកញ្ញាឆ្នាំ2021អាដាមម្ដុំស្នេហ៍ឯកចាគឺកំបណ្ណាដែលជាប្រធានក្រុមការងារចុះជួយមូលដ្ឋាន4ភូមិគឺឃុំចាកំពង់ពពិលស្រុកពីរាំងខេត្តព្រៃវែងនិងជាតំណាងដ៏ខ្ពង់ខ្ពស់អាដាមនាដាមស្នេហ៍វងពិសេសចាដែលជាចាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានខាងស្រុកពីរាំងខេត្តព្រៃវែងបានដឹកនាំក្រុមការងារចាចុះជួយមូលដ្ឋានកាន់បិណ្ឌទី1នៅវត្តតាំងចាគឺតាំងរលៀងដែលស្ថិតនៅក្នុងភូមិតាំងរលៀងចាឃុំកំពង់ពពិលស្រុកពីរាំងខេត្តព្រៃវែងដោយបាននាំយកនៅតេយ្យទាននិងគ្រឿងឧបភោគបរិភោគប្រគេនព្រះសង្ឃ។ ក្រៅពីប្រគេនព្រះសង្ឃរួចចាអាដាមកំបណ្ណាបានចាជូនទៅដល់លោកតាលោកយាយដែលបានអញ្ជើញចូលរួមកាន់បិណ្ឌទី1នៅចាថវិកាមួយចំនួនផងដែរចា។ ហើយនៅក្នុងឱកាសនោះចាការអញ្ជើញកាន់បិណ្ឌនោះផងដែរអាដាមម្ដងស្នេហ៍ឯកកំបណ្ណាបានស្នេហ៍ស្នាលជាមួយនឹងបងប្អូនប្រជាពលរដ្ឋចាដោយសូមឲ្យបងប្អូននឹងគឺដែលមិនទាន់ទទួលបានការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 គឺសូមប្រញាប់ទៅទទួលយកវ៉ាក់សាំងចាឲ្យបានគ្រប់គ្រប់គ្នាហើយក៏សូមនាំកូនចៅចាប់ពីអាយុ6ឆ្នាំដល់ចា11ឆ្នាំនោះទៅចាក់វ៉ាក់សាំង Covid-19 ផងដែរ។ សូមឲ្យបងប្អូនប្រជាពលរដ្ឋអនុវត្តនៅគោលការណ៍3កុំ3ការ2ឲ្យបានខ្ជាប់ខ្ជួនហើយបងប្អូនដែលមិនមានចាអត្តសញ្ញាណប័ណ្ណអញ្ជើញទៅធ្វើចានៅសាលាឃុំកំពង់ពពិលទាំងអស់គ្នាហើយរីឯបងប្អូនណាដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតក៏សូមទៅចុះឈ្មោះចាគឺចាប់ពីថ្ងៃទី12ខែតុលាឆ្នាំ2021ចាឆាប់ឆាប់នេះទៅផងដែរ។ ហើយជាមួយគ្នានេះផងដែរអាដាមក៏សូមជួយជួសជុលនៅផ្លូវក្នុងភូមិតាំងរលៀងនេះដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងគឺងាយស្រួលនៅក្នុងការធ្វើដំណើរចា៎។